អលោកណានានជាទីគ្រប់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញូហ្គោតារេសបានប្រកាសសនសិទ្ធនៅបេឡាំងតាមប្រព័ន្ធវីដេអូនេះថ្ងៃសុក្រសប្តាហ៍នេះថាពិភពលោកបាននឹងកំពុងប្រឈមនឹងវិបត្តិអត់ឃ្លានជាសកលដែលมันធ្លាប់មានពីមុនមក អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញ៉ូគូເຕរេសបាននិយាយនៅថ្ងៃសុក្រសប្តាហ៍នេះថាពិភពលោកកំពុងជួបប្រទះនឹងបញ្ហាយ៉ាងពិតប្រាកដនៅក្នុងគ្រោះត្រភឹកជាច្រើននៅឆ្នាំនេះហើយបានជំរុញឱ្យរដ្ឋមន្ត្រីកាសប្រជុំស្ដីពីសន្តិសុខសៀងដើម្បីຈັດវិធីនាកាជាស្ដែងដើម្បីរក្សាស្ថិរភាពទីផ្សារមហបាហានិងកាត់បន្ថយការប្រែប្រួលតម្លៃទំនាញ នេ şial, ះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី24ខែមិថុនាឆ្នាំ2022លោក Gutierrez បានបរាបសន្និសិទ្ធនៅក្នុងទីក្រុង Baclang តាមរយៈវីដេអូថាជាងកំពុងប្រឈមមុខនឹងវិបត្តិអត់ឃ្លានជាសកលដែលមិនធ្លាប់មានពីមុនមកសង្គ្រាមនៅអ៊ុយក្រែនបានធ្វើឲ្យបញ្ហាកាន់តែធ្ងន់ធ្ងរឡើងដែលបានកាត់ឡង់ជាច្រើនឆ្នាំមកនេះដោយជេការរំខានអាការៈសធាតជំងឺរាតត្បាតសកល COVID-19 និងការកានឡើងវិញនៃវិសមភាពដ៏អាក្រក់ជាដើមលោក Gutierrez បានបន្តថាហានិភ័យពិបត្តប្រកាសដែលទរភិកចិច្រាននឹងត្រូវបានប្រកាសໃນឆ្នាំ2022ឆ្នាំ2023អាចនឹងកាន់តែអាក្រក់ដោយលោកហៅជាការអត់ឃ្លានដធំនិងការអត់ឃ្លានមិនអាចទៅទល់យកបានក្នុងសតវត្សទី21យោងតាមភ្នាក់ងារដាក់ចំណត់ឋានៈសន្តិសុខស្បៀងអាហារហៅ GATTa IPC បានឲ្យដឹងថាមនុស្សច្រៀង4.6លាននាក់នៅក្នុងប្រទេសសូម៉ាលីយេម៉ែននិងស៊ូដង់ខឹងត្បូងកំពុងធាត់ក្នុងស្ថានភាពទរភិកខណៈមនុស្សរាប់លានទៀតនៅក្នុងប្រទេសចម្ងាយ 34ប្រទេសក៏កំពុងថត់នៅ bmod ជ្រោះនៃភៀបទរភ័កផងដែរកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ